ម្រាប់ឱកាសទិវាសិទ្ធិនារីឆ្នាំ2018នេះក្រសួងប្រៃសណីបានរៀបចំការប្រកួតប្រជែងផ្នែកបច្ចេកវិទ្យាឲ្យបានរកឃើញស្ត្រីឆ្នាំចំនួន3រូបហើយស្ត្រីសរសើរថាបេក្ខនារីដែលបានចូលរួមប្រកួតប្រជែងសុទ្ធតែស្ត្រីដែលមានជំនាញខ្ពស់គួរឲ្យកោតសរសើរស្ត្រីខ្មែរចំនួន3រូបត្រូវបានក្រសួងប្រៃសណីនិងទូរគមនាគមន៍បានប្រកាសឲ្យថាជាស្ត្រីឆ្នាំដែលស្ត្រីទាំងនោះទទួលបានជាលិខិតក្នុងកម្មវិធីស្ត្រីកម្ពុជាក្នុងវិស័យបច្ចេកវិទ្យាដែលប្រារព្ធឡើងកាលពីយប់ថ្ងៃទី7ខែមីនាឆ្នាំ2018នៅឯក្រសួងប្រៃសណីស្ត្រីឆ្នាំផ្នែកព័ត៌មានវិទ្យាដែលជាចៃលិភីទាំង3រូបនោះគឺកញ្ញាច័ន្ទពេញលក្ខចៃលិភីកញ្ញាឡុងលក្ខណានិងអ្នកនាងហ្វាត់ស៊ីអេមឯកឧត្តមកានច័ន្ទមេតារដ្ឋលេខាធិការនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍បានមានប្រសាសន៍ថាក្រសួងប្រៃសណីមានមោទនភាពក្រៃលែងចំពោះការចូលរួមយ៉ាងសកម្មពីសំណាក់បេក្ខនារីចំនួន30នាក់ហើយក្រុមចៅក្រមដែលមកពីស្ថាប័នផ្សេងៗក៏មានការកោតស្ងប់ស្ងែងចំពោះបេក្ខភាពនីមួយៗផងដែរពិតជាមិនងាយស្រួលទេក្នុងការជ្រើសរើសដល់ស្ត្រីដែលចូលរួមនីមួយៗសុទ្ធតែមានសមត្ថភាពនិងបទពិសោធន៍ខ្ពស់ក្រសួងសង្គមថាឆ្នាំក្រោយពួកគាត់នឹងចូលរួមម្ដងទៀតហើយនឹងទទួលបានការស្នើបេក្ខភាពឲ្យបានច្រើនជាងឆ្នាំនេះទៅទៀតសូមជម្រាបថាកម្មវិធីនេះផ្ដោតទៅលើប្រធានបទការផ្ដល់សិទ្ធិអំណាចដល់ស្ត្រីតាមរយៈបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានដែលបានប្រកាសរកបេក្ខភាពជាស្ត្រីចាប់ពីខែកុម្ភៈហើយដើមខែមីនាឆ្នាំ2018និងមានការចូលរួមពីក្រុមចៅក្រមមកពីក្រុមហ៊ុនឯកជនអង្គការក្រៅរដ្ឋាភិបាលនិងស្ថាប័នផ្សេងៗទៀតកម្មវិធីនេះមានគោលបំណងលើកទឹកចិត្តឲ្យស្ត្រីចូលរួមកាន់តែច្រើនផលនៅក្នុងវិស័យបច្ចេកវិទ្យាគមនាគមន៍និងដើម្បីចូលរួមចំណែកក្នុងការគាំពៀនិងកែប្រែកម្ពុជាឲ្យក្លាយទៅជាប្រទេសមួយដែលមានសក្តានុពលនិងរីកចម្រើននៅក្នុងយុគសម័យឌីជីថលនេះ